đang pi cầm nang sẽ cách tam rịa nè trong bát ốc đại đi thay ní trong lòng bọ sấy trong ngõ mới ní đã kê tay tại chặt xua chỉ cả bạn na kê ai đang pi cầm nang sẽ cách bán tam rịa ca cái này rau atra cầm nang về tập phok nông sọc sờ rộp bọc bịch tê muối đã hai thay GDP growth rateในឆ្នាំបច្ចុប្បន្នតាមថ្លៃនៅឆ្នាំគោលដែលហៅថា real GDP ដើម្បីអាចរកកំណើន GDP បានដំបូងគេត្រូវដឹងថា GDP មានចំនួនប្រមាណសិនគោលបញ្ជាក់ដែរថាផលិតផលក្នុងស្រុកសរុបឬ GDP គឺសំដៅដល់ទំហំផលិតផលសម្រេចដែលបានផលិតក្នុងប្រទេសមួយក្នុងកំឡុងពេលជាក់លាក់ណាមួយដែលជាទូទៅគឺក្នុងរយៈពេល1ឆ្នាំហើយដើម្បីអាចដឹងថាតើផលិតផលក្នុងស្រុកសរុបឬ GDP មានទំហំប៉ុន្មានគេអាចប្រើវិធីសាស្ត្រចំនួន3ដើម្បីរកវាទី1តាមរយៈការគណនារកចំណាយសរុបទី2ការគណនាតាមចំណូលសរុបនិងទី3តាមរយៈផលបូកតម្លៃបន្ថែមនៅក្នុងចំណោមវិធីសាស្ត្រដែលសិទ្ធិវិទូប្រើដើម្បីគណនាទំហំរបស់ GDP គឺភាគច្រើនប្រើវិធីទី1ការគណនារកចំណាយសរុបប្រចាំឆ្នាំតាមរយៈសមីការសាមញ្ញមួយនោះគឺ GDP ស្មើ C + I + G + NX ដែល C គឺជាចំណាយសរុបរបស់អ្នកប្រើប្រាស់ដែលជាទូទៅគេអាចដឹងតាមរយៈការពិនិត្យមើលទំហំនៃការទិញតំណែងប្រើប្រាស់ដែលមានរយៈពេលវែងខ្លីនិងសេវាកម្មផ្សេងៗរបស់អ្នកប្រើប្រាស់ចុងក្រោយចំណែក I គឺតំណាងឲ្យការវិនិយោគសរុបក្នុងស្រុកនៅពេលដែលសហគ្រាសមានការចំណាយបន្ថែមទៅលើការទិញឧបករណ៍ថ្មីក្នុងបំណងបង្កើតតំណែងប្រើប្រាស់ថ្មីដើម្បីពង្រីកអាជីវកម្មឬផលិតភាពការងារនៅក្នុងនោះក៏មានរួមចំណែកដោយការវិនិយោគថេរឬការសាងសង់សំណង់ថ្មីៗជាដើមចំណែក G គឺតំណាងឲ្យការចំណាយសរុបរបស់រដ្ឋាភិបាលឧទាហរណ៍ការចំណាយលើការសាងសង់ស្ពានថ្នល់សាលារៀនចំណាយលើប្រព័ន្ធអប់រំចំណាយលើសាធារណៈផ្សេងៗចំណែកចុងក្រោយគឺ NX សំដៅដល់ទំហំនៃការនាំចេញសុទ្ធដែលអាចមានទំហំវិជ្ជមាននិងអវិជ្ជមានការនាំចេញសុទ្ធនេះគឺស្មើនឹងការនាំចេញសរុបដកការនាំចូលសរុបឧទាហរណ៍កម្ពុជានាំចេញអង្ករទៅពិភពលោកបាន$1000 លានហើយនាំចូលសម្ភារៈប្រើប្រាស់អស់$500 លានដូច្នេះទំហំនាំចេញសុទ្ធស្មើ$500 លានត្រូវបានបូកបញ្ចូលទៅក្នុង GDP ឧបមាថា Real GDP ឆ្នាំ2019មានចំនួន$15 លានហើយ Real GDP ឆ្នាំ2020មានចំនួន$16.05 លានដូច្នេះកំណើនសេដ្ឋកិច្ចនៅឆ្នាំ2020ស្មើនឹង$16.05ដល់15ចែក15ស្មើ 0.07 ឬ 7%តួលេខនេះបង្ហាញថាប្រទេសនេះមានកំណើនផលិតផលគិតជាទម្រង់រូបិយប័ណ្ណកម្ម 7% បើធៀបនឹងឆ្នាំចាស់សរុបមកគេអាចពិនិត្យមើលអត្រាកំណើនសេដ្ឋកិច្ចតាមរយៈការគណនាពីកំណើននៃផលិតផលក្នុងស្រុកសរុបរបស់ប្រទេសនោះពីមួយឆ្នាំទៅមួយឆ្នាំខ្ញុំបាទដារ៉ុងហើយថ្ងៃនេះខ្ញុំនឹងធ្វើការឆ្លើយសំណួរមួយដែលគេចូលចិត្តសួរជាញឹកញាប់នៅក្នុងតើអ្នកទាំងអស់គ្នាដឹងទេអ្វីទៅហៅថាសេរីភាពសេដ្ឋកិច្ចឬ economic freedom ជាបន្ទាប់ទៅទៀតនេះខ្ញុំនឹងបកស្រាយអ្វីខ្លះទៅដែលបង្កឲ្យមានសេរីភាពសេដ្ឋកិច្ចហើយថាតើប្រទេសកម្ពុជាបែងចែកសេរីភាពសេដ្ឋកិច្ចជាប៉ុន្មានដំណាក់កាលធាតុផ្សំសំខាន់ៗនៃសេរីភាពសេដ្ឋកិច្ចគឺការផ្ដល់ឲ្យមានការសម្រេចចិត្តផ្ទាល់ខ្លួនការដោះដូររូបិយប័ណ្ណដោយការស្ម័គ្រចិត្តការមានសេរីភាពក្នុងការប្រកួតប្រជែងទីផ្សារនិងការការពារបុគ្គលទ្រព្យសម្បត្តិរបស់បុគ្គលរដ្ឋាភិបាលអាចលើកកម្ពស់សេរីភាពសេដ្ឋកិច្ចដោយផ្ដល់នូវរចនាសម្ព័ន្ធច្បាប់និងប្រព័ន្ធអនុវត្តច្បាប់ដែលការពារកម្មសិទ្ធិរបស់ម្ចាស់នៃទ្រព្យសម្បត្តិនិងអនុវត្តកិច្ចសន្យាក្នុងលក្ខណៈស្មើគ្នាទោះជាយ៉ាងណាក៏ដោយសេរីភាពសេដ្ឋកិច្ចក៏តម្រូវឲ្យរដ្ឋាភិបាលជៀសវាងពីការយកទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋនិងពីការជ្រៀតជ្រែកជាមួយនឹងជំរឿនផ្ទាល់ខ្លួនរបស់បុគ្គលការដោះដូររូបិយប័ណ្ណដោយការស្ម័គ្រចិត្តនិងសេរីភាពក្នុងការចូលនិងប្រកួតប្រជែងក្នុងទីផ្សារការងារនិងផលិតផលជាទូទៅប្រទេសដែលមានសេរីភាពសេដ្ឋកិច្ចខ្ពស់តែងតែមានផលិតផលក្នុងស្រុកសរុបដែលហៅថា GDP ខ្ពស់ដែរហើយវាតែងតែមានផលវិជ្ជមានដូចជាសេវាកម្មសុខាភិបាលល្អប្រព័ន្ធអប់រំមានគុណភាពមានការការពារបរិស្ថានមានស្ថិរភាពប្រាក់ចំណូលនិងសន្តិភាពសម្រាប់មនុស្សគ្រប់គ្នាការសិក្សាបានបង្ហាញថាប្រទេសដែលមានសេរីភាពសេដ្ឋកិច្ចជាប្រទេសដែលមានកំណើនសេដ្ឋកិច្ចឆាប់រហ័សទោះបីប្រទេសនោះស្ថិតក្នុងស្ថានភាពនយោបាយនិងមានកម្រិតក៏ដោយតែផ្ទុយមកវិញបើប្រទេសណាដែលមានសេរីភាពនយោបាយប៉ុន្តែពុំមានសេរីភាពសេដ្ឋកិច្ចនោះប្រទេសនោះពុំមានកំណើនសេដ្ឋកិច្ចខ្លាំងក្លាបានឡើយចំពោះប្រទេសយើងវិញយោងតាម Heritage Foundation លំដាប់បន្ទុកនៃសេរីភាពសេដ្ឋកិច្ចរបស់កម្ពុជាគឺ 57.3 ដែលនាំឲ្យប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់ទី118នៅលើពិភពលោកនិងទី24ក្នុងចំណោមតំបន់អាស៊ីប៉ាស៊ីហ្វិក
ជារួមមកស្ថានភាពសេរីភាពសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាអាចចាត់ទុកក្នុងដំណាក់កាលភាគច្រើនគ្មានសេរីភាពសេដ្ឋកិច្ចគួរបញ្ជាក់បងដែរថាប្រទេសកម្ពុជាបានបែងចែកសេរីភាពសេដ្ឋកិច្ចជា5ដំណាក់កាលគឺទី1មិនទាន់មានសេរីភាពសេដ្ឋកិច្ចសោះទី2ភាគច្រើនមិនទាន់មានសេរីភាពសេដ្ឋកិច្ចទី3មានសេរីភាពសេដ្ឋកិច្ចមធ្យមទី4ភាគច្រើនមានសេរីភាពសេដ្ឋកិច្ចនិងចុងក្រោយទី5គឺមានសេរីភាពសេដ្ឋកិច្ចប្រទេសកម្ពុជាយើងធ្លាប់បានបន្ទុកលើដំណាក់កាលភាគច្រើនមិនទាន់មានសេរីភាពសេដ្ឋកិច្ចដែលហៅថា mostly and free តែក្នុងឆ្នាំ2003ប៉ុណ្ណោះទោះបីជាប្រទេសកម្ពុជាយើងមានការខ្វះខាតអំពីសេរីភាពសេដ្ឋកិច្ចក៏ដោយក៏សេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាមានការរីកចម្រើនលឿនបំផុតមួយនៅក្នុងពិភពលោកក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះប៉ុន្តែអ្នកជំនាញបានបង្ហាញថាកម្ពុជាត្រូវអនុវត្តកំណែទម្រង់ក្នុងសេរីភាពសេដ្ឋកិច្ចរបស់ខ្លួនដើម្បីទាក់ទាញវិនិយោគផ្ទាល់ពីបរទេសបន្ថែមទៀតអ្នកទាំងអស់គ្នាមានអាចឆ្ងល់ទេថាតើការវិនិយោគនៅក្នុងវិស័យសេដ្ឋកិច្ចកម្ពុជាផ្ដោតលើចំណុចសំខាន់អ្វីខ្លះដូច្នេះថ្ងៃនេះនាងខ្ញុំសេនីតនឹងធ្វើការបកស្រាយនៅសំណួរមួយនេះវិស័យសេដ្ឋកិច្ចឧស្សាហកម្មរបស់ប្រទេសកម្ពុជាមានកំណើននាំចេញខ្ពស់បំផុតបើធៀបនឹងវិស័យកសិកម្មនិងវិស័យសេវាកម្មនៅក្នុងវិស័យឧស្សាហកម្មសម្លៀកបំពាក់និងវាយនភ័ណ្ឌគឺជាការនាំចេញដ៏សំខាន់ដូច្នេះហើយទាំងក្រុមហ៊ុនកាត់ដេរនៅក្នុងស្រុកនិងអន្តរជាតិគួរតែចាប់ផ្ដើមវិនិយោគនិងបើកអាជីវកម្មរបស់ខ្លួននៅកម្ពុជាដើម្បីឲ្យពួកគេអាចនាំចូលវាយនភ័ណ្ឌនិងកាត់ដេរពីរោងចក្រផ្សេងៗគ្នានៅក្នុងប្រទេសជាមួយនឹងពន្ធនាំចេញទៀតសម្រាប់វិស័យឧស្សាហកម្មនៃសេដ្ឋកិច្ចរួមមានឧស្សាហកម្មមួយដែលពាក់ព័ន្ធនឹងការទាញយកនិងផលិតផលវត្ថុធាតុដើមដូចជាកសិកម្មការកាប់ឈើការបរបាញ់ការនេសាទនិងការរុករករ៉ែជាដើមលើសពីនេះទៅទៀតវិស័យនេះមាននិន្នាការបង្កើតបានជាផ្នែកធំនៃសេដ្ឋកិច្ចនៅក្នុងប្រទេសកំពុងអភិវឌ្ឍជាងប្រទេសអភិវឌ្ឍចំណែកឯវិស័យកសិកម្មគឺជាវិស័យសេដ្ឋកិច្ចមួយនៅក្នុងទ្រឹស្ដី3វិស័យដែលពិពណ៌នាអំពីតួនាទីនៃផលិតកម្មវារួមបញ្ចូលឧស្សាហកម្មដែលផលិតផលសម្រេចដែលអាចប្រើប្រាស់បានឬពាក់ព័ន្ធនឹងការសង់សម្រាប់វិស័យសេវាកម្មគឺជាវិស័យដែលគ្របដណ្ដប់សកម្មភាពជាច្រើនចាប់ពីពាណិជ្ជកម្មរហូតដល់រដ្ឋាភិបាលរួមមានសកម្មភាពហិរញ្ញវត្ថុនិងអចលនទ្រព្យអាជីវកម្មនិងសេវាកម្មផ្ទាល់ខ្លួនឧទាហរណ៍វិស័យទេសចរណ៍គឺជាកត្តាចម្បងនៃសេដ្ឋកិច្ចសេវាកម្មរបស់កម្ពុជាការមកដល់របស់ភ្ញៀវអន្តរជាតិបានផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់សន្តាគារភោជនីយដ្ឋានការដឹកជញ្ជូននិងទំនាក់ទំនងពាណិជ្ជកម្មលក់រាយដែលរួមបញ្ចូលគ្នាបានរួមចំណែក 38.31% នៃផលិតផលក្នុងស្រុកសរុបក្នុងឆ្នាំ2010ដូច្នេះហើយប្រទេសនេះបាននាំចេញសេវាកម្មកាន់តែច្រើនដែលនាំឲ្យវិស័យសេវាកម្មមានការកើនឡើងជាលំដាប់អ្នកនរគ្នាមួយចំនួនប្រហែលជាធ្លាប់បានឮហើយអ្នកនរគ្នាមួយចំនួនទៀតប្រហែលជាដែលបានឮពាក្យថា Foreign Direct Investment ដែលយើងអាចហៅកាត់ថា FDI ឬការវិនិយោគដោយផ្ទាល់ពីបរទេសដូចនេះខ្ញុំនឹងធ្វើការបកស្រាយនៅនយោបាយមួយនេះជូនអ្នកទាំងអស់គ្នាតាមពិតទៅការវិនិយោគដោយផ្ទាល់ពីបរទេសគឺជាការវិនិយោគមួយដែលបង្កើតឡើងដោយម្ចាស់សហគ្រាសឬវិនិយោគិនដែលមិនមែនស្ថិតនៅក្នុងស្រុកឬជាការសហការជាមួយសហគ្រាសក្នុងស្រុកប៉ុន្តែស្ថិតក្រោមការគ្រប់គ្រងដោយជនបរទេសដើម្បីបង្កើតជាសហគ្រាសក្រុមហ៊ុនរោងចក្រឬសាខាបន្ថែមរបស់ពួកគេបើយកនិយាយស្រួលស្ដាប់ទៅការវិនិយោគដោយផ្ទាល់ពីបរទេសឬ FDI គឺជាការចាក់បញ្ចូលមូលធនពីក្រៅប្រទេសចូលមកក្នុងប្រទេសតាមរយៈការសាងសង់រោងចក្រសហគ្រាសឬផលិតកម្មនានាដើម្បីឲ្យមានដំណើរការផលិតកម្មក្នុងស្រុកក៏ដូចជាដើម្បីជំរុញឲ្យមានចលករសេដ្ឋកិច្ចថ្មីបន្ថែមដែលបានដឹងនិងយល់ពីនិយមន័យរបស់ការវិនិយោគដោយផ្ទាល់ពីបរទេសឬ FDI បែបនេះហើយទើបមានសំណួរមួយចាត់ឡើងថាហេតុអ្វីបានជាការវិនិយោគដោយផ្ទាល់ពីបរទេសឡើងមកមានកំណើនការងារនិងសេដ្ឋកិច្ច
មែនទែនទៅ FDI នាំឲ្យមានកំណើនការងារនិងសេដ្ឋកិច្ចព្រោះថាវាបានបង្កើតឲ្យមានប្រភពធនធានសំខាន់ៗដូចជាធនធានហិរញ្ញវត្ថុធនធានមនុស្សនិងនាំចូលបច្ចេកវិទ្យាថ្មីៗនិងទំនើបៗជាច្រើនណាមួយ FDI ក៏ជាផ្នែកមួយដ៏ធំនៃលំហូរចូលយ៉ាងច្រើននៃមូលធនហិរញ្ញវត្ថុចូលមកក្នុងប្រទេសកម្ពុជារីឯការផលិតផលដែលមានលក្ខណៈប្រកួតប្រជែងដែលមានគុណភាពខ្ពស់និងទាន់សម័យក៏ស្ថិតនៅក្នុងរយៈពេលខ្លីនិងទាន់ពេលសម្រាប់ការប្រើប្រាស់ក្នុងស្រុកក៏ដូចជានាំចេញទៅក្រៅប្រទេសម្យ៉ាងវិញទៀត FDI រក្សាបានតុល្យភាពជញ្ជិញពាណិជ្ជកម្មដែលនាំឲ្យរដ្ឋាភិបាលមានលទ្ធភាពគ្រប់គ្រាន់ក្នុងការអភិវឌ្ឍប្រទេសដែលយើងអាចមើលឃើញតំបន់សេដ្ឋកិច្ចសំខាន់ៗដូចជាក្រុងភ្នំពេញក្រុងព្រះសីហនុនិងខេត្តសៀមរាបមានការអភិវឌ្ឍជាលំដាប់ណាមួយប្រជាជនក៏សម្បូរទៅដោយការងារធ្វើដែលធ្វើឲ្យអត្រាគ្មានការងារធ្វើស្ថិតក្រោមកម្រិតទាបព្រោះថាប្រាក់ចំណូលមធ្យមរបស់ប្រជាជនក្នុងម្នាក់ៗបានកើនឡើងដោយកំណើននៃ FDI បានស្រូបយកកម្លាំងពលកម្មពីវិស័យកសិកម្មចូលមកក្នុងវិស័យផលិតកម្មជាចុងក្រោយ FDI បង្កភាពងាយស្រួលដល់សហគ្រិនព្រោះថាស្ថានភាពហិរញ្ញវត្ថុភាពល្អប្រសើរអត្រាការប្រាក់ក៏ទាបស្របពេលដែលប្រទេសមានភាពរីកចម្រើនហើយប្រជាជនមានការងារសមរម្យនោះតម្រូវការជាច្រើនក៏មានការកើនឡើងផងដែរដូច្នេះការបើកអាជីវកម្មប្រកបជាទទួលបានការគាំទ្រជាមិនខានដោយដឹងរួមមកហើយអំពីសក្ខប្រយោជន៍នៃការវិនិយោគទុនដោយផ្ទាល់ពីបរទេសឬហៅថា FDI ដែលនិយាយដោយលីណារួមមកហើយដូចនេះហើយទើបមានសំណួរមួយទៀតចាក់ឡើងថាតើរដ្ឋាភិបាលរបស់ប្រទេសមួយគួរតែមានទូនាទីនិងភារកិច្ចអ្វីខ្លះដើម្បីទាក់ទាញវិនិយោគកិនបរទេសឲ្យកាន់តែច្រើនបន្ថែមទៀតមកនៅក្នុងមកវិនិយោគនៅក្នុងរបស់ប្រទេសខ្លួនឯងថ្ងៃនេះផងដែរនាងខ្ញុំនៅសមត្ថកិច្ចនឹងធ្វើការបកស្រាយត្រួសអំពីភារកិច្ចនិងទូនាទីរបស់រដ្ឋាភិបាលចំនួន4ចំណុចសំខាន់តោះកុំឲ្យខាត់ពេលយូរយើងចូលទៅដល់ចំណុចទី1ទាំងអស់គ្នាដែលចំណុចទី1នោះគឺផ្ដោតសំខាន់ទៅលើទូនាទីចម្បងរបស់រដ្ឋាភិបាលដែលរដ្ឋាភិបាលទៅធ្វើយ៉ាងណាដើម្បីពង្រឹងឲ្យបាននូវសន្តិភាពសេរីភាពសន្តិសុខសង្គមនិងជាពិសេសទៅទៀតនោះគឺសុវត្ថិភាពដល់បណ្ដាវិនិយោគិនទាំងឡាយដែលអញ្ជើញមកវិនិយោគទុននៅក្នុងប្រទេសរបស់ខ្លួនចំណុចទី2បន្ទាប់ពីរក្សាបាននៅធាតុសំខាន់ទាំង4ដូចដែលរៀបរាប់ខាងលើដូចជាសន្តិភាពសេរីភាពសន្តិសុខសង្គមនិងសុវត្ថិភាពរដ្ឋាភិបាលក៏ត្រូវកំណត់ឲ្យបាននៅបទបញ្ញត្តិគតិយុត្តិនិងនីតិច្បាប់ណាមួយដែលប្រកបទៅដោយយុត្តិធម៌និងច្បាស់លាស់ស្តីពីការវិនិយោគទុនដែលមានភាពសមស្របទៅនឹងបរិបទនៃការអភិវឌ្ឍក្នុងប្រទេសទាំងនាពេលបច្ចុប្បន្ននិងនាពេលអនាគតដើម្បីធ្វើយ៉ាងណាទាក់ទាញឲ្យបាននៅវិនិយោគិនឲ្យកាន់តែច្រើនបន្ថែមទៀតឧទាហរណ៍ដូចជារដ្ឋាភិបាលគួរតែមានច្បាប់ដើម្បីការពារកម្មសិទ្ធិបញ្ញារបស់វិនិយោគិនទាំងនោះចូលមកដល់ចំណុចទី3រដ្ឋាភិបាលគួរតែយកចិត្តទុកដាក់បន្ថែមទៀតក្នុងការអភិវឌ្ឍទៅលើវិស័យសក្តានុពលនានានិងបន្តបន្សំផ្សេងៗទៀតឧទាហរណ៍ដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធដែលប្រកបទៅដោយគុណភាពទាំងផ្លូវថ្នល់ផ្លូវដែកផ្លូវអាកាសឲ្យកាន់តែល្អប្រសើរថែមទៀតបន្ទាប់មករដ្ឋាភិបាលគួរតែពង្រីកផលិតកម្មក្នុងស្រុកគ្រប់ប្រភេទពាក់ព័ន្ធទៅនឹងស្បៀងអាហារនិងការស្នាក់នៅឲ្យមានថ្លៃចំណាយសមរម្យដើម្បីកាត់បន្ថយចំណាយក្នុងការរស់នៅប្រចាំថ្ងៃរបស់ប្រជាជនពីព្រោះពេលណាការចំណាយប្រចាំថ្ងៃមានកម្រិតទាបឬក៏កម្រិតមួយដែលអាចទទួលយកបានពេលនោះប្រាក់ឈ្នួលពលកម្មក៏មិនចាំបាច់ដំឡើងខ្លាំងឯប្រជាពលករឬអ្នកយកចិត្តទាំងឡាយក៏គ្មានបាតុកម្មទៅលើបញ្ហានោះដែរជាលទ្ធផលនៅពេលដែលគ្មានបញ្ហាទាំងនោះកើតឡើងវិនិយោគិនបរទេសក៏មកវិនិយោគទុនកាន់តែច្រើនបន្ថែមទៀតមូលហេតុនោះគឺប្រាក់ឈ្នួលពលកម្មមិនសូវខ្ពស់ពេកបន្ទាប់មករដ្ឋាភិបាលក៏គួរតែកាត់បន្ថយថ្លៃដើមពលកម្មឲ្យមានការធ្លាក់ចុះឧទាហរណ៍ដូចជាថ្លៃអគ្គិសនីថ្លៃដឹកជញ្ជូននិងថ្លៃគយពន្ធបន្ទាប់មករដ្ឋាភិបាលក៏គួរតែលុបបំបាត់នៅអំពើពុករលួយទាំងឡាយដែលមាននៅក្នុងប្រទេសរបស់ខ្លួនដែរចំណែកចំណុចចុងក្រោយនោះគឺចំណុចទី4រដ្ឋាភិបាលគួរតែបង្
កើនជំនាញពលកម្មតាមរយៈការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈចំណេះដឹងដល់ប្រជាពលរដ្ឋតាមរយៈវិស័យអប់រំក្នុងគោលដៅបង្កើតទីផ្សារកម្លាំងពលកម្មឲ្យកាន់តែមានការកើនឡើងបន្ថែមទៀតនៅក្នុងប្រទេសរបស់ខ្លួន បន្តមកនេះខ្ញុំឈ្មោះសារវណ្ណនឹងបកស្រាយចម្ងល់មួយគឺតើអ្នកដឹងទេថាដៃគូជំនួយនៃប្រទេសកម្ពុជាជាប្រទេសណាខ្លះហើយតើប្រទេសកម្ពុជាមានយុទ្ធសាស្ត្រនៃជំនួយយ៉ាងដូចម្តេចខ្លះតើអ្នកទាំងអស់គ្នាដឹងទេថាដូចម្តេចដែលហៅថាដៃគូពាណិជ្ជកម្មនិងជំនួយរវាងពីរប្រទេសហើយតើអ្នកទាំងអស់គ្នាដឹងទៀតទេថាដូចម្តេចដែលហៅថាយុទ្ធសាស្ត្រនៃការធ្វើជំនួយរបស់ប្រទេសមួយជាទូទៅនៅពេលណាប្រទេសពីរជាដៃគូជំនួយនឹងគ្នាប្រទេសទាំងនោះធ្វើការដោះដូរគ្នាដោយធ្វើការនាំចេញទំនិញឬផលិតផលទៅគ្នាទៅវិញទៅមកដែលមានន័យថាប្រទេសទាំងពីរនោះកំពុងតែពឹងផ្អែកទៅលើទីផ្សារគ្នាទៅវិញទៅមករីឯយុទ្ធសាស្ត្រនៃការធ្វើជំនួយរបស់ប្រទេសមួយមានន័យថាការធ្វើជំនួយនៅក្នុងទីផ្សារណាមួយដោយមានការវិភាគហ្មត់ចត់បំផុតទៅលើទីផ្សារនោះមុននឹងចាប់ផ្ដើមធ្វើជំនួយនៅក្នុងទីផ្សារនោះសម្រាប់ប្រទេសកម្ពុជាវិញប្រទេសកម្ពុជាគឺជាដៃគូជំនួយនៃប្រទេសនៅក្នុងតំបន់អាស៊ីប្រទេសនៅក្នុងតំបន់អឺរ៉ុបក៏ដូចជាប្រទេសសហរដ្ឋអាមេរិកតែបើយើងក្រឡេកមកមើលយុទ្ធសាស្ត្រជំនួយរបស់ប្រទេសកម្ពុជាវិញយើងឃើញថាប្រទេសកម្ពុជាកំពុងតែងាកចេញបន្តិចម្ដងពីទីផ្សាររបស់សហរដ្ឋអាមេរិកហើយបែរជាមករកទីផ្សារនៃប្រទេសនៅតំបន់អាស៊ីច្រើនជាងមុនទោះជាយ៉ាងណាក្តីទីផ្សារសហរដ្ឋអាមេរិកក៏ដូចជាប្រទេសសហរដ្ឋអាមេរិកគឺជាដៃគូឬទៅទីផ្សារដ៏ធំមួយដែលប្រទេសកម្ពុជានៅតែពឹងផ្អែកជាធំទៅលើប្រទេសនោះហើយថ្មីនោះយើងឃើញទីផ្សារថ្មីមួយដែលប្រទេសកម្ពុជាកំពុងតែពឹងផ្អែកទៅលើផងដែរនោះគឺទីផ្សាររបស់ប្រទេសថៃដោយប្រទេសថៃនិងប្រទេសកម្ពុជាជាប្រទេសជិតខាងនឹងគ្នានោះក្រុមហ៊ុននៃប្រទេសទាំងពីរអាចនាំចេញនៅផលិតផលរបស់ខ្លួនទៅកាន់គ្នាទៅវិញទៅមកជាមួយនឹងតម្លៃពន្ធទាបក្រុមហ៊ុនដែលផលិតវិញ្ញាណភ័ណ្ឌឬក៏ក្រុមហ៊ុនដែលផលិតក្រណាត់ដើម្បីផលិតជាខោអាវនាំចេញទៅប្រទេសថៃក្រុមហ៊ុនដែលនៅក្នុងប្រទេសកម្ពុជាជាច្រើនអាចចាប់យកឱកាសនេះដើម្បីធ្វើជំនួញនៅក្នុងប្រទេសថៃតែគួរកត់សម្គាល់ផងដែរថាទីផ្សារនៃការផលិតវត្ថុវិញ្ញាណភ័ណ្ឌក៏ដូចជាផលិតក្រណាត់ឬក៏ខោអាវគឺជាទីផ្សារមួយដែលចង្អៀតដោយសារតែមានក្រុមហ៊ុនជាច្រើនកំពុងតែប្រជែងគ្នាដើម្បីនាំចេញទៅប្រទេសថៃក៏ដូចជាប្រទេសថៃនាំចូលមកប្រទេសកម្ពុជាដែរដូច្នេះការធ្វើវិនិយោគទុនទៅលើវិស័យនោះមានការពិបាកនៅក្នុងយុគសម័យបច្ចេកវិទ្យាថ្មីនេះក៏ពិភពលោកកាន់តែរួមតូចហើយអាជីវកម្មពីប្រទេសមួយទៅប្រទេសមួយមានលក្ខណៈរួមគ្នាតែមួយដែលហេតុនេះហើយទើបគេបង្កើតឡើងនៅកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលបង្កប់ងាយស្រួលដល់ប្រទេសក្នុងការធ្វើអាជីវកម្មក្នុងតំបន់និងក្រៅតំបន់ខ្ញុំឈ្មោះប៉ែនសុនរាវិទូហើយថ្ងៃនេះខ្ញុំនឹងមកបញ្យល់អ្នកនរគ្នាអំពីតើអ្វីដែលហៅថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីហើយកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីមានដំណើរការយ៉ាងដូចម្តេចខ្លះកុំឲ្យខាត់ពេលវេលាយូរយើងចូលមកប្រធានបទរបស់យើងទាំងអស់គ្នាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីគឺជាកតិកាសញ្ញារវាងប្រទេសពីរឬច្រើនដើម្បីកាត់បន្ថយឧបសគ្គដល់ការនាំចេញនាំចូលក្នុងចំណោមប្រទេសទាំងអស់នោះនៅក្រោមគោលនយោបាយពាណិជ្ជកម្មសេរីទំនិញនិងសេវាកម្មអាចត្រូវបានទិញនិងលក់
ឆ្លងកាត់ព្រំដែនអន្តរជាតិដោយត្រូវបានកាត់បន្ថយនៅពន្ធគយដែលកំណត់នៃការនាំចេញនាំចូលដែលកំណត់ដោយរដ្ឋាភិបាលនិងប្រាក់ឧបត្ថម្ភធនប្រាក់ឧបត្ថម្ភធនគឺជាប្រាក់ដែលជាទូទៅផ្ដល់ដោយរដ្ឋាភិបាលទៅឲ្យអាជីវកម្មឬស្ថាប័នមួយដើម្បីបង្ការការបរាជ័យក្នុងទីផ្សារនិងកត្តាខាងក្រៅផ្សេងៗទៀតពាណិជ្ជកម្មសេរីអនុញ្ញាតឲ្យប្រទេសនានាផ្ដោតលើការផលិតទំនិញឯកទេសរបស់ខ្លួនដែលជាធម្មតាជាផលិតផលដែលប្រទេសផ្សេងទៀតមិនអាចផលិតបានដូចហើយប្រាក់ចំណូលដែលបានមកពីការលក់ទំនិញទាំងអស់នោះប្រទេសមួយអាចយកទៅទិញផលិតផលពីប្រទេសផ្សេងទៀតដែលពួកគេត្រូវការឧទាហរណ៍ប្រទេសជិតខាងពីរដែលមួយមានជំនាញក្នុងការផលិតស្រូវប៉ុន្តែមានអនុភាពក្នុងវិស័យអេឡិចត្រូនិករីឯប្រទេសមួយទៀតមានជំនាញក្នុងការផលិតគ្រឿងអេឡិចត្រូនិកប៉ុន្តែត្រូវការអង្គបន្ថែមដូច្នេះប្រទេសទាំងពីរធ្វើការចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលប្រទេសនីមួយៗសន្យានឹងកាត់បន្ថយពន្ធគយដែលអ្នកនាំចេញត្រូវបង់ហើយចាប់ផ្ដើមនាំចូលនៅទំនិញដែលពួកគេត្រូវការក្នុងករណីខ្លះរដ្ឋាភិបាលបានដាក់កម្រិតលើពាណិជ្ជកម្មសេរីដើម្បីគាំទ្រដល់អាជីវកម្មនិងជំរុញការងារក្នុងស្រុកប៉ុន្តែពាណិជ្ជកម្មសេរីជាទូទៅត្រូវបានចាត់ទុកថាមានអត្ថប្រយោជន៍ជាច្រើនសម្រាប់ប្រទេសដែលបានចូលរួមវាអនុញ្ញាតឲ្យពួកគេផ្ដោតលើគុណសម្បត្តិប្រកបវិជ្ជាស្នូលដែលជាហេតុជំរុញដល់កំណើនសេដ្ឋកិច្ចឥឡូវយើងមកនិយាយអំពីប្រទេសកម្ពុជាវិញម្ដងប្រទេសកម្ពុជាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីចំនួន7រួចមកហើយ6គឺនៅក្នុងចំណោមបណ្ដាប្រទេសនៅក្នុងអាស៊ានរីឯថ្មីនេះគឺកាលពីថ្ងៃទី5ខែតុលាឆ្នាំ2020កម្ពុជាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយនឹងប្រទេសចិនដែលកិច្ចព្រមព្រៀងនេះត្រូវបានគេរំពឹងថានឹងបង្កើនការនាំចេញរបស់កម្ពុជាទៅប្រទេសចិនចំនួន 25% ដែលគ្របដណ្ដប់លើផលិតផលកម្ពុជាប្រមាណ350មុខដើម្បីនាំចេញទៅកាន់ទីផ្សារប្រទេសចិនរួមទាំងគ្រឿងទេសក្រសន្និជាតិទឹកឃ្មុំសាច់បន្លែត្រីនិងផលិតផលអាហារសមុទ្រដែលស្មើនឹង 98% នៃបញ្ជីទំនិញនាំចេញរបស់កម្ពុជាផ្ទុយទៅវិញផលិតផលចិនប្រហែល 90% នឹងទទួលបានការសម្រួលដល់ទីផ្សារកម្ពុជា